ទស្សនិកជនជាទីមេត្រីស្វាគមន៍នៅក្នុងថ្ងៃថ្មីជាមួយនឹងនេតិស្វែងយល់ពីសកម្មភាពផ្សាយនៅជុំវិញពិភពលោករបស់ទ្រទូ Fresh News ដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយ Safe Home Technology ទស្សនិកជនជាការពិតពិភពលោកយើងនេះពិតជាធំធេងណាស់ដូច្នេះហើយរាល់សកម្មភាពផ្សាយរបស់មនុស្សតែងតែកើតមានជារៀងរាល់ថ្ងៃខណៈនេះយើងជម្រាបជូនជាមួយនឹងវីដេអូ3ដែលលោកអ្នកមិនគួរមើលរំលងដូច្នេះដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅវីដេអូទី1គឺលើកចុះប្រព័ន្ធទៅនឹងប្រទេសអាល្លឺម៉ង់បានបញ្ចេញរថភ្លើងដើរដោយថាមពលអ៊ីដ្រូសែនដំបូងបង្អស់របស់ពិភពលោកកាលពីពេលថ្មីៗនេះប្រទេសអាល្លឺម៉ង់បានបញ្ចេញរថភ្លើងដើរដោយថាមពលអ៊ីដ្រូសែនដំបូងគេបង្អស់របស់ពិភពលោកដែលបង្ហាញពីការចាប់ផ្ដើមនៃការជំរុញឲ្យមានការប្រកួតប្រជែងជាមួយរថភ្លើងម៉ាស៊ូតដែលបំពល់បរិស្ថានជាមួយនឹងបច្ចេកវិទ្យាតម្លៃថោកជាងមុនរថភ្លើងខូរ៉ាដាយ Island ពណ៌ខៀវភ្លើង2ត្រូវបានកសាងឡើងដោយក្រុមហ៊ុនបារាំង TGV Austin ហើយចាប់ផ្ដើមបើកលើផ្លូវចម្ងាយ100គីឡូម៉ែត្ររវាងទីក្រុង Cohaven ទីក្រុង Bremerhaven ទីក្រុង Bremerhof ទីក្រុង Butehouse នៅភាគខាងជើងប្រទេសអាល្លឺម៉ង់ប្រិមត្រទេសនិកជនជាទីមេត្រីបន្តពីលោកអ្នកបានរីករាយតាមដានទស្សនាជាមួយនឹងវីដេអូរបស់យើងចំនួន100មកហើយនោះខណៈនេះបន្តជ្រាបជាមួយនឹងវីដេអូទី2គឺយើងលើកចុះប្រព័ន្ធទៅនឹងប្រធានាធិបតីប្រទេសកូរ៉េខាងត្បូងនិងកូរ៉េខាងជើងបានលើកដៃស្វាគមន៍នៅពេលដែលប្រជាជនឈរតម្រៀបជួរគ្នានៅឯទីក្រុងឈូយ៉ាងមនុស្សរាប់ពាន់នាក់បានឈរតម្រៀបជាជួរនៅលើដងផ្លូវសាធារណៈនៅទីក្រុងព្យុងយ៉ាងដោយស្រែកអបអរសាទរចំពោះមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុននិងប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជាអ៊ីនមេដឹកនាំកំពូលរបស់កូរ៉េទាំងពីរបានជិះរថយន្តពណ៌ខ្មៅដោយបើកដំបូលផ្នែកខាងលើបញ្ចេញនៅទឹកមុខស្រស់ញញឹមនិងលើកដៃដើម្បីបង្ហាញអំពីការស្វាគមន៍យ៉ាងកក់ក្តៅទៅកាន់វងមនុស្សជាច្រើនដែលឈរដង្ហែស្រែកច្រៀងក្អាក់ក្អាយព្រមទាំងស្លៀកនៅសម្លៀកបំពាក់ប្រពៃណីរបស់កូរ៉េហាន់បុកនៅតាមដងផ្លូវក៏ជម្រាបផងដែរថាដំណើរទស្សនកិច្ចរបស់ប្រធានាធិបតីកូរ៉េទាំងពីរមានរយៈពេល3ថ្ងៃខណៈថ្ងៃទី3ប្រធានាធិបតីកូរ៉េខាងត្បូងលោកមុនជេអ៊ីនបានធ្វើដំណើរទៅបំពេញទស្សនកិច្ចនៅកូរ៉េខាងជើងជាមួយលោកគីមចុងអ៊ុនដើម្បីឡើងភ្នំផេកទូដល់ល្បីប្រចាំឧបទ្វីបកូរ៉េដែលមានទីតាំងស្ថិតនៅតាមបណ្ដោយព្រំដែនកូរ៉េខាងជើងនិងចិនប្រិមត្តរទេសិកជនជាទីមេត្រីខណៈនេះសូមលោកអ្នកបន្តរីករាយតាមដានទស្សនាជាមួយនឹងវីដេអូផ្សាយរបស់យើងជាបន្តទៀតគឺបង្ហាញអំពីកោះកេនយ៉ាបានផលិតទូកកែច្នៃមួយធ្វើពីផ្លាស្ទិកប្រជាជននៅលើកោះកេនយ៉ាបានសាងសង់ទូកមួយដែលកែច្នៃចេញពីកាកសំណល់ថង់ផ្លាស្ទិកដែលកែច្នៃឡើងវិញដើម្បីបង្ហាញពីបញ្ហានៃការបំពុលផ្លាស្ទិកនៅក្នុងសមុទ្រកំណត់ប្រដួយផ្ដាំនេះត្រូវបានគេឲ្យឈ្មោះថាគម្រោង Flip-Floppy ដែលមានស្បែកជើងចំនួនរាប់រយត្រូវបានគេប្រើប្រាស់ដើម្បីសាងសង់វារបៀបនៃការសាងសង់ទូកផ្លាស្ទិក9ម៉ែត្រត្រូវបានគេសាងសង់ដោយកាកសំណល់ចំនួន10តោនហើយការរៀបចំរបស់វាស្របគ្នាជាមួយនឹងទិវាសម្អាតពិភពលោកអ្នករៀបចំកម្មវិធីសង្ឃឹមថាកម្មវិធីនេះនឹងជួយជំរុញឲ្យមនុស្សអាចកែច្នៃផ្លាស្ទិកឲ្យមានប្រយោជន៍ឡើងវិញថង់ជាច្រើនបានរស័តចូលទៅក្នុងមហាសមុទ្រដែលធ្វើឲ្យមានការកង្វក់ទឹកនិងជំរករស់នៅរបស់សត្វសមុទ្រអ្នកគ្រប់គ្រងបរិស្ថាននាង Fambai Khanthi បាននិយាយថាវាជាការច្នៃប្រឌិតដ៏ល្អមួយដោយនៅក្នុងប្រទេសកេនយ៉ាមានផ្លាស្ទិកច្រើនណាស់ហើយយើងមិនមានការប្រើប្រាស់វាឲ្យបានល្អនោះទេតែយើងអាចមើលឃើញពីគុណប្រយោជន៍នៃការប្រើប្រាស់របស់វាហើយខ្ញុំពិតជាមានមោទនភាពណាស់ដែលបានមកទីនេះ
រដ្ឋាភិបាលប្រទេសកេនយ៉ាមានច្បាប់ដ៏តឹងរ៉ឹងបំផុតក្នុងពិភពលោកប្រឆាំងនឹងថង់ផ្លាស្ទិកដោយជនល្មើសអាចជាប់គុករហូតដល់ទៅ4ឆ្នាំឬផាកពិន័យទឹកប្រាក់ចំនួន 40,000 ដុល្លារ